ចารย์លោកស្រីដេរីកញ្ញាដែលកំពុងទៅតាមដានទស្សនាជាទីគោរពនិងជាទីមេត្រីសម្រាប់ព្រឹត្តិការណ៍ព្រមៀននៅក្នុងប្រទេសកម្ពុជាចាដែលនេះខ្ញុំលើកមកជម្រាបជូនជាបន្តទីនេះដែរចាគឺតកតទៅនឹងក្នុងខេត្តសៀមរាបយើងជាបន្តទៀតចាគឺតកតទៅនឹងអាជីវករលក់ផ្លែឈើនិងលក់ទុរេនដល់3ឈ្មោះម្នាក់នៅក្នុងប្រទេសកម្ពុជាបានលើកឡើងថារដូវប្រមូលផលទុរេនដែលមិនប៉ះពាល់ដល់សុខភាពគឺបានមកដល់ហើយនិងមានលក់នៅក្នុងក្រុងសៀមរាបនៅតាមដងផ្លូវនានានៅក្នុងក្រុងសៀមរាបគឺមានដាក់លក់នៅផ្លែទុរេនជារៀងរាល់ថ្ងៃមិនដែលដាច់មិនថារដូវប្រាំងឬរដូវវស្សាទេឆ្លើយតបទៅនឹងបញ្ហានេះអាជីវករលក់ផ្លែឈើល្បីឈ្មោះម្នាក់បងស្រីអាំស្រីមុំបានប្រាប់ប្រដឹងថារដូវប្រមូលទុរេនធម្មជាតិរបស់កសិករខ្មែរនៅតាមបណ្ដាខេត្តនានាមានចាប់ពីខែឧសភាតែប៉ុណ្ណោះសាខាហាងចាប់ការទុរេនស្រីមុំនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនៅក្រុងសៀមរាបក៏បានប្រាប់ទៅស្ថានីយ៍ទូរទស្សន៍សាកាបក្រុងសៀមរាបកាលពីព្រឹកថ្ងៃទី15ខែឧសភាឆ្នាំ2017ថាបច្ចុប្បន្ននេះសម្រាប់ហាងចាប់ការទុរេនស្រីមុំនៅក្រុងសៀមរាបកំពុងតែដាក់តាំងលក់នៅទុរេនខ្មែរដែលបាននាំចូលទុរេនពីស្ទឹងឆែកខេត្តកោះកុងនៅផ្លូវជាតិលេខ4គីឡូ152ដែលមានរសជាតិឈ្ងុយឆ្ងាញ់មិនប៉ះពាល់ដល់សុខភាពមានតម្លៃសមរម្យនិងនាពេលខាងមុខនេះហាងចាប់ការទុរេនស្រីមុំនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនឹងនាំយកទុរេនដែលដាំនៅលើទឹកដីនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមហើយទុរេនដែលបានដាក់តាំងលក់នោះគឺមាន1ឆ្នាំតែម្ដងនៅក្នុងមួយរដូវតែប៉ុណ្ណោះដំណាក់សាខាហាងចាប់ការទុរេនស្រីមុំនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមក៏បានប្រាប់ម្ដងថាហាងចាប់ការទុរេនស្រីមុំក៏បាននាំចូលទុរេនមកពីខេត្តកំពង់ចាមស្ទើរតែ 100% និងមកពីខេត្តកោះកុងគឺមានតិចតួចតែប៉ុណ្ណោះហើយខេត្តកំពង់ចាមបានប្រមូលទិញជាង10ឆ្នាំមកហើយទីផ្សារទុរេននៅកម្ពុជាគឺមានតិចតួចទេហើយចាប់ការទុរេនស្រីមុំស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមគឺបានប្រមូលទិញច្រើនពីកសិករអ្នកប្រមូលទិញទុរេនខាងលើក៏បានបញ្ជាក់ថានៅពេលខាងមុខនេះទុរេនដែលអ្នកស្រីលក់ទិញនៅក្នុងខេត្តកំពង់ចាមនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមដែលមានរសជាតិឈ្ងុយឆ្ងាញ់ដដែលនឹងធ្វើឲ្យអតិថិជននិយមមកទិញជាច្រើនអ្នកស្រីអាមស្រីមុំក៏បានបញ្ជាក់ថាកសិករដែលបានចាក់ដាំនឹងការប្រមូលទិញ 70% ពីកសិករហើយទីផ្សារទុរេននៅកម្ពុជាចារួមទាំងអន្តរជាតិចំណែកឯការចាប់បំរើទៅដល់ភ្ញៀវទេសចរជាតិគឺបង្កើតប្រាក់ចំណូលទៅដល់ប្រជាពលរដ្ឋចាសសូមបញ្ជាក់ផងដែរថាសាខាហាងចាប់ការទុរេនស្រីមុំនៅក្នុងស្រុកស្ទឹងត្រង់ខេត្តកំពង់ចាមនៅក្រុងសៀមរាបគឺមានទីតាំងស្ថិតនៅខាងកើតផ្សារលើធំថ្មីជាប់នឹងអសតស្ថានព្រះវិហារឈៀងធនាគារអេស៊ីលីដាផ្សារលើទល់មុខទៅនឹងសណ្ឋាគារលាគីអង្គរឬអាចទំនាក់ទំនងលេខទូរស័ព្ទ079994ឬក៏មួយខ្សែទៀត011 656 002